Yeah សូមដាស់ស្មារតីនៃអ្នកផឹកតួខ្លាំងសន្ធឹកផឹកអត់លក់ផឹកលក់គេខ្មាស់ផឹកលក់ឈ្មោះគ្មាននៅចំណេញសោះព្រោះផឹកស្រាម្យ៉ាងអ្នកផឹកស្រារៀងរាល់ថ្ងៃច្រើនបាត់ស្មារតីកើតហិង្សា បាត់បង់សតិក្រងអាត្មា រំលោភបំពៀបំពៀនច្បាប់វីវក់វងវែងលបែងតណ្ហា រំលោភកុមារដូចដឹងស្រាប់ភរិយាទារុនហួសាស័ព្ទចាក់កាប់ចាប់ចងឥតសំចៃទឹកបដូរនិស័យឆ្នៃហិង្សា ស្រវឹងលោឡារៀងរាល់ថ្ងៃ ស្រវឹងអួតឈួតឥតដឹងអីធ្លោយធ្លាក់អវជ័យរងទុកការនិយាយរឿងផឹកផឹកឡើងផងអ្នកស្រែអ្នកក្រុងអ្នកចំការមិនថាជប់លៀងឬបនការសន្ទានវេដាបុនខ្មាច់ផងបុនទៀនតូចធំជុំគ្នាផឹកមិនថាល្ងាចព្រឹកផឹកកន្លងចូលឆ្នាំភ្ជុំបិណ្ឌជុំប្អូនបង ខ្លះថាផឹកសងពីឆ្នាំទៅឥឡូវទម្លាប់អ្នកផឹកស្រាពៀពេញខេមរាច្រើនពេកកើអស់ខេមរជនជុំប្អូនបង ខ្លះថាព្រោះស្រាឃើញស្រស់ស្រស់ដេកស្លាប់ដោយពោះពៀពេញពេកស្មាតទៅជាផឹកផឹកច្រើនពេកកើអស់ខេមរជនគ្រប់អាត្មាគួរឈប់សារាឥតអសោះឈប់សារាឥតអសោះជ្រួលជ្រើមផឹកស្រាពេញស្រុកខ្មែរបើឆ្ដីរឹងពឹងល្អល់ឯងយូយូផឹកម្ដងគុំញឹកពេកផឹកឆាប់ចូលដេកពេលយប់យន្តត្រូវគិតសុខភាពទុកជាមុនកុំផឹកឡើងគ្រុនគុនគ្រួសារអ្នកស្រែអ្នកក្រុងមិនខុសគ្នា ខ្លះផឹកពៀលាធ្វើសង្ហា ខ្លះធ្វើខ្លួនហំហានហឺហាបានផឹកសិក្សាខ្លះសំដីបានផឹកស្រាថ្លៃអ្នកស្រុកស្រែអ្នកខ្លះស្វាដេនអ្នកស្រុកស្រែនិយមហោហែមិនដាច់ទេបើបានផឹកស្រាហៅដកមេចំណៃអ្នកក្រុងហៅលើដាច់ខ្លះបានសម្រេចឈឺប្រចាំខ្លះបានសម្រេចឈឺប្រចាំព្រោះតែលើដាច់ពេទ្យចំណាំអាចារ្យចងចាំទុកជាមួយមិនថាស្រាថោកឬស្រាថ្លៃផឹកអស់តម្លៃគ្មានវៃលុយខ្លះផឹកមានស្វាយហើយខ្លះថតធ្វើដោយផ្លត់បាត់ភ្លាមពីមចំបាយបើសិនស្រវឹងកុំបើគេអញគេមិនសរសើរមិនស្ញប់ស្ញែងកុំសំញែងនំវេទនាកុំផឹកល្ងាចផឹកលោកសាច់កុំផឹកលេខព្រឹកផឹកលោកសាច់ផឹកឡៃដឹងអីភ័យប្រយ័ត្នកុំផឹកវិវក់លក់ទ្រព្យជាកុំផឹកវិវក់លក់ព្រះនាងកុំធន់នានាលក់នឹងចុះអ្នកក្រទៅជាសារំវា ផឹកវិវក់លោកអាត្មាអស់គ្រប់អ្នកផឹកសន្ធឹកក្រៃសុំអ្នកខន្តីនៅទសាចិត្តចង់ឲ្យល្អគ្មានចេតនាពោលភាសាឬបន្តបើបានសន្តាប់ជួយប្រាប់តទុកកែមអនៃអ្នកខុសក្រៃលោកលិចលងផុងធ្លាក់ជ្រុះជួយប្រាប់តចោះគ្មានខុសអីអធិនេះសំចប់សពប៉ុណ្ណេះគ្រាន់។